រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមកបង្ហាញទៀតបាទថ្ងៃនេះយើងធ្វើអំពីកំភ្លើងឈើបងប្អូនបាទឥឡូវយើងមានឈើចឹងមកយើងចាប់ផ្ដើមអាយកទៅហុំផែខ្ញុំចឹងបងប្អូនបាទតមកទៀតយើងចាប់ផ្ដើមពុះវាបងប្អូនបាទអានេះកណ្ដុងកំភ្លើងអានេះយើងចាប់ផ្ដើមអាយកមុខវាបន្តិចតិចទៅបងប្អូនបាទយើងអាយកមុខមុខវាបន្តិចទៅដើម្បីយើងកាប់តាមហ្នឹងណាបងប្អូនបាទនេះឥឡូវយើងចាប់ដើមសក់យកតាមមុខដែលយើងអាអញ្ចឹងបងប្អូនបាទបាទអានេះយើងធ្វើកដុងវាសិនបងប្អូនបាទនេះកដុងវាបងប្អូនចូលមុនជួយក្រោយចាំជួយ Subscribe Channel ខ្ញុំម្នាក់មួយដើម្បីបានវីដេអូថ្មីៗបន្តទៀតបងប្អូនបាទអានេះដងកំភ្លើងបងប្អូនបាទខ្ញុំយកប្រវែងប៉ុណ្ណឹងបងប្អូនបាទឥឡូវយើងចាប់ដើមវាស់មើលដើម្បីពុះជាពីរអានេះយើងវាស់យកវាស្មើគ្នាអញ្ចឹងបងប្អូនបាទពុះឲ្យពាក់កណ្ដាលស្មើគ្នាអញ្ចឹងបាទឥឡូវយើងចាប់ដើមអាវាស្មើអញ្ចឹងមកបងប្អូនណាខ្ញុំហ៊ានពុះនឹងក្បិតទេបងប្អូនខ្លាចវាឆេវដល់អញ្ចឹងយើងវាស់ឲ្យយើងយកគុណអាណាអាវាទៅបាទឥឡូវយើងបានជា2អញ្ចឹងហើយបងប្អូនបាទអានេះយើងចាប់ដើមយើងសក់វាអីស្អាតតិចទៅបាទស្អកវាមើលទៅស្អាតអញ្ចឹងបងប្អូនបាទបាទឥឡូវយើងបានសងខាងអញ្ចឹងបងប្អូនបាទឥឡូវយើងឡូនឹងកដុងភ្លើងយើងសិនបាទយើងដាក់កដុងភ្លើងយើងមកបន្ទាប់ពីយើងឡូហើយយើងចាប់ផ្ដើមអានេះអានេះអានេះយើងអាយកអាជើងភ្លើងបងប្អូនបាទកន្លែងកាន់វាបាទយើងយើងពុះជាពីរមកយើងអាយើងពុះជាពីរទៅបានជាពីរឯងបានអាក្រោយមួយបានអាមុខមួយអញ្ចឹងបងប្អូនបាទបាទឥឡូវយើងពុះអញ្ចឹងមកហើយយើងសក់វាតិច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 ឲ្យស្អាតទៅពុះហើយអានេះយើងចោះប្រហោងដើម្បីធ្វើឲ្យវាយើងល្វីទៅវាលឺបងប្អូនអានេះយើងធ្វើពីអាកាភ្លើងគេល្វីបងប្អូនបាទបាទតាមដានជាមួយខ្ញុំតទៀតបងប្អូននឹងដឹងជាមិនខានបាទអានេះយើងអាកន្លែងល្វីវាបងប្អូនបាទយើងធ្វើអាកន្លែងល្វីវាអញ្ចឹងយើងមានលួសប៉ុណ្ណឹងមកបងប្អូនបាទដាក់ប៉ុណ្ណឹងរឹងល្មមហើយបាទឥឡូវយើងពុតវាចេញជាផ្កាយយើងផ្កាយ6ផ្កាយ5អីចឹងទៅបាទឥឡូវខ្ញុំយកអាប៉ុណ្ណឹងនេះយកប៉ុណ្ណឹងយើងដាក់ឡូវាមើលសិនបងប្អូនបាទតើវាល្វីទៅវាអាចធាក់ឈើឲ្យលឺបានអត់តែយើងឡូហើយយើងចាប់ដើមវាយដងកន្លែងកាន់វាអញ្ចឹងបងប្អូនបាទហ្នឹងហើយនេះដូចរូបរាងអញ្ចឹងមកតមកទៀតយើងដាក់កដុងវាបាទកដុងអាចយកវែងជាងហ្នឹងក៏បានដែរបងប្អូនបាទស្រេចបងប្អូនចូលចិត្តបាទបាទឥឡូវយើងចាប់ដើមវាយវាភ្ជាប់នឹងដែកគោទៅអានេះអាកន្លែងដងកាន់ពីមុខបាទខ្ញុំធ្វើនេះរូបរាងស្តៀងអាការណាបងប្អូនបាទអាការបត់ណាបាទហើយយើងចាប់ដើមវាយជើងវាភ្ជាប់ទៅបងប្អូនបាទបាទតែប៉ុណ្ណឹងវាដែរតាណាបងប្អូនបាទតាមខាងពីរទៅតែមកទៀតយើងបត់អាកន្លែងអាកន្លែងយើងល្វីបងប្អូនណាល្វីបាញ់អញ្ចឹងតានេះយើងធ្វើឲ្យលឺឯងបងប្អូនបាទមិនបាញ់ចេញក្រោយបាទនេះកន្លែងល្វីវាអញ្ចឹងបាទបងប្អូនចូលមុនចូលក្រោយខ្ញុំភ្លេចជួយ Subscribe ខ្ញុំម្នាក់មួយផងបងប្អូនបាទដើម្បីបានវីដេអូថ្មីៗបន្តទៀតបាទឥឡូវយើងធ្វើឲ្យកន្លែងល្វីវាយើងយកមកល្មមល្វីស្រួលទៅកុំឲ្យវែងពេកបាទឥឡូវបានអញ្ចឹងហើយនេះឥឡូវយើងមានឈើមួយបងប្អូនបាទឈើមួយប៉ុណ្ណឹងឬក៏ស្ដើងជាងហ្នឹងបាទខ្ញុំមានអាក្រាស់ដាក់ក្រាស់បដ ாய் ទៅបាទយើងធ្វើវាមកល្មមអញ្ចឹងមើលទៅមានផលភាពស្អាតអញ្ចឹងបងប្អូនបាទតែមកទៀតយើងមានកស៊ូដាក់អញ្ចឹងមកបងប្អូនបាទបាទតែមកទៀតយើងយកអាឈើមិញដាក់ភ្ជាប់នឹងកស៊ូហ្នឹងមកបាទបាទឥឡូវយើងសាកល្បីមើលបងប្អូនបាទលឺហើយបាទលឺដូចបាញ់មែនទែនបាទបាទវីដេអូយើងមានតែប៉ុណ្្នឹងជម្រាបលា។